រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាបញ្ជាឲ្យស្រាវជ្រាវរកមុខមន្ត្រីថ្នាក់ដឹកនាំដែលពាក់ព័ន្ធនឹងករណីនាំចូលគ្រឿងញៀនជាង20គីឡូក្រាមពីប្រទេសវៀតណាមចូលមកប្រទេសកម្ពុជាដើម្បីយកមកដាក់ទោសទណ្ឌទៅតាមច្បាប់យោងតាមការចេញផ្សាយឲ្យដឹងលើទំព័រ Facebook ក្រសួងមហាផ្ទៃនៅថ្ងៃនេះសមាជិកប្រទេសកម្ពុជាបានខកខានជួនជាតិនីហ្សេរីយ៉ាម្នាក់ឲ្យជាប់ពាក់ព័ន្ធច្រើនរហូតដល់មន្ត្រីជាន់ខ្ពស់នៃប្រទេសកម្ពុជាប្រភពដដែលបានអះអាងថាមានថ្នាក់ដឹកនាំមួយចំនួននៅពីក្រោយលោកកំពុងធ្វើការងារនេះថាត្រូវតែរកឲ្យឃើញដើម្បីយកមកដាក់ទោសទណ្ឌតាមច្បាប់លោកសសុខាអះអាងថាសំណុំរឿងនាំចូលគ្រឿងញៀនជាង20គីឡូក្រាមនេះជាប់ពាក់ព័ន្ធនឹងតំបន់ភ្នំពេញជាពិសេសបណ្ដាក្លឹបកសាន្តមួយចំនួនបានបញ្ជាទិញហេតុនេះសមាជិកគ្រប់ជាន់ថ្នាក់សហការគ្នាដើម្បីបង្ក្រាបខ្សែបណ្ដាញគ្រឿងញៀននេះប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងបានប្រាប់សារព័ត៌មាននៅក្នុងស្រុកកន្លងមកថាលោកស្នើឲ្យអាជ្ញាធរបន្តស្រាវជ្រាវនិងស្វែងរកក្រុមអក្រិតជនគ្រឿងញៀននិងទប់ស្កាត់បណ្ដាញចែកចាយគ្រឿងញៀនតាមសហគមន៍លោកក៏អំពាវនាវឲ្យពលរដ្ឋចូលរួមសហការលើកិច្ចការទាំងនេះផងដែរដើម្បីឈានទៅកាត់បន្ថយគ្រឿងញៀនក្នុងប្រទេសកម្ពុជាមន្ត្រីប្រជាជនគ្រឿងញៀននៅប្រទេសកម្ពុជាលើកឡើងថាក្នុងរយៈពេល3ខែដើមឆ្នាំ2024នេះគេបានបង្ក្រាបបទល្មើសគ្រឿងញៀនជិត200ករណីខត់ខ្លួនជនសង្ស័យបានជាង500នាក់និងរឹបអូសគ្រឿងញៀនបានជិត2តោនប្រភពដដែលលើកឡើងថាក្រៅពីប្រតិបត្តិការបង្ក្រាបរបស់មន្ត្រីប្រជាជនគ្រឿងញៀននៃស្នងការដ្ឋាននគរបាលរាជធានីខេត្តទាំង25គេបានបង្ក្រាបករណីគ្រឿងញៀនបានជាង1000ករណីនិងខត់ខ្លួនជនសង្ស័យជិត4000នាក់ព្រមទាំងរឹបអូសគ្រឿងញៀនបានជាង80គីឡូក្រាមផងដែរ